ចាសូមស្វាគមន៍បងប្អូនថ្ងៃនេះមកជួបនឹងខ្មែររីស៊ីបជាមួយនឹងរបៀបធ្វើឆាមីសួរសាច់ជ្រូកចិញ្ច្រាំឆាមីសួរនេះជាប្រភេទម្ហូបដែលយើងអាចធ្វើយកទៅញ៉ាំលេងឬក៏យើងញ៉ាំជាមួយនឹងបាយក៏បានព្រោះម្ហូបមួយនេះមានរសជាតិស្រាលស្រាលតោះយើងទៅមើលពីរបៀបធ្វើនិងគ្រឿងផ្សំទាំងអស់គ្នាឥឡូវយើងត្រាំមីសួរមុនគេយើងត្រាំប្រហែលជា15ទៅ20នាទីការ៉ុតយើងហាន់ជាបន្ទះបន្ទះនឹងខ្ញុំកាត់មួយចម្រៀកតូចចេញពេលដែលយើងហាន់ទៅវាមិនរអិលរួចយើងក៏ហាន់ការ៉ុតជារាងច្រវាមូលអញ្ចឹងមកបន្ទាប់មកយើងទុកមួយឡែកសិនដូចគ្នានឹងស្ពៃក្តោបដែរយើងក៏ហាន់ជាចម្រៀកតូចតូចដូចនាងខ្ញុំអញ្ចឹងមកយើងមកលីទឹកសសម្រាប់លីឆាយើងដាក់ទឹកស៊ីអ៊ីវទឹកប្រេងខ្យងស្ករសម្សៅស៊ុបខ្នុរប៊ីចេងអំបិលហើយយើងក៏កូរគ្រឿងទេសនឹងឲ្យរលាយចូលគ្នាយើងដាក់សាច់ជ្រូកចូលដើម្បីកិនឲ្យល្អិតបងប្អូនក៏អាចចិញ្ច្រាំក៏បានមើលតែមីសួរយើងរួចប៉ុណ្ណេះហើយយើងលាងទឹកឲ្យស្អាតនិងស្រង់ដាក់ចានទុកសិនបន្ទាប់មកយើងរៀបចំសម្រាប់ដាក់ឆាយើងចាក់ខ្លាញ់មកល្មមហើយយើងដាក់ខ្ទឹមសចិញ្ច្រាំនិងគល់ខ្ទឹមយើងរលីងរហូតឡើងពណ៌ក្រហមត្នោតអញ្ចឹងមកហើយយើងដាក់សាច់ជ្រូកដែលបានកិននឹងចូលឆាបំបែកបំបែកហើយយើងក៏ដាក់ទឹកសោះដែលយើងបានលាយអំបិលមិញនោះចូលដែរមកដាក់ទៅពាក់កណ្ដាលសិនហើយបងប្អូនដើម្បីឲ្យសាច់នឹងមានជាតិយើងកូរច្របល់រហូតដល់សាច់ឆ្អិនឡើងពណ៌ត្នោតហើយនោះយើងដាក់ការ៉ុតនិងស្ពៃក្តោបចូលបើសិនជាយើងចង់ឲ្យឆារបស់យើងនឹងមានពណ៌ក្រហមស្អាតយើងអាចថែមទឹកស៊ីអ៊ូវខាប់បន្តិចចូលយើងឆាចូលគ្នាបន្លែសាច់និងគ្រឿងរហូតដល់ឆ្អិនប៉ុណ្ណេះហើយនោះដាក់មីសួរចូលកន្លែងនេះបងប្អូនអាចប្រើចង្កឹះស្រួលជាងប្រើវែកឆានឹងដាក់ទឹកសោះដែលនៅសល់ទាំងអស់ហើយច្របល់ឲ្យចូលគ្នាសព្វសាច់មកធ្វើបែបនេះរហូតដល់មីសួររបស់យើងនឹងឆ្អិនហើយចុងក្រោយយើងដាក់ស្លឹកខ្ទឹមចូលជាការស្រេចភ្លក់មើលតាមចំណង់ចំណូលចិត្តណាបងប្អូនចាអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតចាសូមអរគុណច្រើនជម្រាបលាបាយបាយ